ព្រៃមុនជាទីមេត្រីទីបញ្ខិតស្គាល់អតៈសញ្ញានអ ுக ្រតជនចាប់ជំរិតទាំង4នាក់ហើយម្នាក់ម្នាក់សុទ្ធតែនៅខ្មែងខ្មែងព្រៃមុនជាជាតិបានដឹងនៅរឿងរ៉ាវដល់ក៏ក្រៅប្រទេសនៅវិលីមង11ព្រឹកថ្ងៃទី1ខែមិនិលឆ្នាំ2021នេះកំឡាំងកងរេកអាវុធហັດរេខធនីភ្នំពេញដឹកនាំបញ្ជាផ្ទាល់ដោយលោកឧត្តមសេនីយ៍អេងរតសรียนមេបញ្ជាការកងរេកអាវុធហັດរេខធនីភ្នំពេញបានបើកប្រតិបត្តិការចុះបងក្រាំ ក្រមឧក្រិតជនក្នុងករណីប្លន់បាយសម្ឡាប់នឹងចាប់ជំរិតដែលមានទីតាំងក្នុងបុរីអង្គរភ្នំពេញស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរិទ្ធភ្នំពេញពេលនេះសពរបស់ឧក្រិតជនទាំង4ត្រូវបានដมកល់នៅក្នុងវត្តទឹកថ្លាហើយក៏បូជារួចរាល់អស់ហើយដែរហើយមកដល់ពេលនេះសមាតកិច្ចបានកំណត់អត្តសញ្ញាណក្រមឧក្រិតជនចាប់ជំរិតទាំង4នោះបានហើយឈ្មោះមាន ទី1មានឈ្មោះថាអឹមសវណ្ណរិទ្ធអាយុ22ឆ្នាំជាមេខ្លងត្រូវគេដឹងថាកាន់បានសម꽌ជាមន្ត្រីយោធាមានឋានៈរន្តរស្ៈថ្នាក់វរៈសនីត្រីតួបីជាយ៉ាងណាสนងការរដ្ឋបុគ្គលិកនៃបញ្ជាការរដ្ឋអង្គរៈបានធ្វើការបដិសេធដោយអះអាងថាបានដែលជន់ល្មើសឈ្មោះអឹមសវណ្ណរិទ្ធប្រប្រើប្រាស់ជាបានคลែងคลายមិនមែនជាបានសម꽌ដែលចេញដោយបញ្ជាការរដ្ឋអង្គរៈទេ ទី2អ ுக ្រតជនមានឈ្មោះថារីពិសីអាយុ30ឆ្នាំស្នាក់នៅផ្ទះលេខ128ផ្លូវលំភូមិប្រိတ်រងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលទី3មានឈ្មោះថាមើផានិនអាយុ23ឆ្នាំមុខរបរជាងរត់យន្តស្នាក់នៅផ្ទះជួលនៅក្រៅវត្តតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាល និងទី4មានឈ្មោះថារ៉នភេរុនអាយុ21ឆ្នាំនៅផ្ទះគ្មានលេញភូមិបរិយសំរងសង្កាត់តាខ្មៅក្រុងតាខ្មៅតាមផែនការដែលវាដាក់ចាញ់ដំបងគឺប្រមូលគនីគ្នាចូលទៅក្នុងផ្ទះរបស់ម្ចាស់ផ្ទះហើយអោយម្ចាស់ផ្ទះសោសីសែងនៅសាច់ប្រាក់100ដុល្លារបន្ទាប់មកនឹងចាប់កូនស្រីតូចរបស់ម្ចាស់ផ្ទះលើកលើលានទៅធនាគារ ដោយអយគនីវីចុះទៅដកលុយនិងគំរាមឲ្យម្ចាស់ផ្ទះចាំឆ្លើយទូរសັບជាមួយបុគ្គលិកធនីកាអយពួកវាដកលុយចោររហូតដល់វេលាម៉ោង11:00នាទីថ្ងៃទី1ខែមីនីឆ្នាំ2021អ ுக ្រឹតតជនទាំង4នាក់បានចូលមកប្លន់តាមផែនការមែនក៏បះគ្នាជាមួយក្រុមឡង់កងរេកអាវុធហ័ណ្ឌរេកធនីភ្នំពេញបណ្ដាលឲ្យក្រុមអ ுக ្រឹតតជនទាំង4នាក់ស្លាប់នៅក្នុងកន្លែង ក្រយពេលប្រតិបត្តិការបានបញ្ចប់អាយដាមខួងស្រែងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានចោះទៅពីនិនដល់កន្លែងកើតហេតុនិងបានឧបត្ថម្ភថវិកា20លានរៀលលើកទឹកចិត្តដល់កម្លាំងកងរេខអាវុធហັດរាជធានីភ្នំពេញដែលបានបំពេញបេសកកម្មដោយជោគជ័យជួយសង្គ្រោះមេចាប់ផ្ទះមានសុវត្ថិភាពគ្រប់គ្នាផែនការបន្តក្រោយពីដកលុយបានក្រុមអ ுக ្រិតិជន និងសម្រាប់ម្ចាស់ផ្ទះទាំង២អ្នកប្តីប្រពន្ធព្រមទាំងកូន៦អ្នកនិងអ្នកបំរើ២អ្នកសរុប១០អ្នក plon យកលុយនឹងគ្រឿងអលង្ការដែលមាននៅក្នុងទូដាក់ទាំងអស់បន្ទាប់មកវិចខ្ចប់សាក់សុំដាក់ចូលឡានហើយដឹកសាក់សពយកទៅបោះចោលនៅពេជ្រនៅរីឯអ្នកចូលដកលុយនៅធនធានគាត្រូវគេខ្លួនទៅប្រទេសថៃឯអ្នកដតីគឺមិនបាច់រត់ទៅណាទេ ចាទីបំផុតស្គាល់អត្តសញ្ញាណឧបក្រឹត្យជនទាំង4នាក់នេះអស់ហើយកាលពីម្សិលមិញនេះគឺស្គាល់ត្រឹមតែ2នាក់គឺស្គាល់តៃមេខ្លងនិងរីពិសីឥឡូវនេះគឺស្គាល់ទាំង4នាក់ហើយគឺសួតតៃមានអាយុនៅក្មេងមែនតើមិនគួរណាកោតកម្មនិតធ្វើជាចៅប្លន់បែបនេះឡើយអនាគតនៅវិញឆ្ងាយខាងណាស់បើជាកឹកខ្លៃមួយពេលប្រព្រឹត្តអំពើដ៏ធោកទាបត្រូវស្លាប់ខ្លួនទាំងវ័យក្មេងបែបនេះ មកតុលនឹងពេលនេះសាកសពឧបក្រឹតជនទាំង4រូបក៏ត្រូវបានបូជារួចរាល់ហើយដែរហើយក៏ត្រូវបានសច្ញាបងប្អូនយកទៅធ្វើបន់តាមប្រពៃណីរៀងរងខ្លួនហើយដែរចា៎ហើយតេកតុងពូនមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងនឹងបៃទទួលបានកម្មវិធីថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា